iPhone X តម្លៃត្រឹមតែ50ដុល្លារទេប្រភេទអីវ៉ាន់ស្អាតបងប្អូននេះបងប្អូនឃើញទេ memory 64 G តួនៅស្អាតសម្រាប់តួនៅស្អាតខ្ញុំលក់ឲ្យតម្លៃតែ50ទេមួយដើមនេះណាអឺ50ហ្នឹងគឺបញ្ហាអេក្រង់វាមិនតិចនេះបងប្អូននេះនេះបងប្អូនឃើញទេនេះមើលចង់ឃើញទេនេះនេះរៀងស្ពណ៌សមិនតិចនេះមិនតិចប៉ុណ្្នឹងទេបងប្អូនណាឃើញទេបងប្អូនឃើញទេនេះរៀង QQ ហ្នឹងណាតែប៉ុណ្្នឹងទេប៉ុន្តែអីវ៉ាន់នេះប្រភេទអេក្រង់ថ្មីតែប្រភេទអេក្រង់ថ្មីពណ៌អាល្អស្លើស្អាតណាដូចស៊ីនអញ្ចឹងខ្ញុំមើលមួយផ្លេតស្មានតែស៊ីនទេបងប្អូនណាហើយកាមេរ៉ាគុណ1គុណ2នៅដំណើរការធម្មតាទាំងអស់កាមេរ៉ាមុខក៏ច្បាស់ដែរហើយអីវ៉ាន់នេះនៅ scan មុខទៀតនេះនៅ scan មុខទៀតដូចស៊ីនចឹងអេក្រង់នេះរុំទៅមើលមកតែស៊ីនតើបងប្អូនមើលមិនស្រួលថាស៊ីនទៀតណាហើយវីដេអូថ្មនៅ97វីដេអូថ្មនៅ97ហើយសម្រាប់ scan មុខនេះ scan មុខនេះបងប្អូននេះ scan មុខនៅដើរទៀតអញ្ចឹងមកក្របនេះខ្ញុំគិតឲ្យតែ50រៀលទេមានតែមួយក្របហ្នឹងឯណាប្រភេទ 64G អត់មានជាប់អីទេប្រហែលអាបាននេះអត់មានជាប់អីទេបញ្ជាក់ណាអញ្ចឹងអ្នកដែលរក X តម្លៃ50ខ្ញុំមានតែមួយក្របហ្នឹងទេនេះអេក្រង់ដូចអេក្រង់ស៊ីនអញ្ចឹងអានេះបើយើងនិយាយហៅ GX ក៏ថាបាននិយាយហៅអេក្រង់ថ្មីក៏ថាបានដែរគ្រាន់តែវាអេក្រង់វាស្អាត color ស្អាតណាបងប្អូនកាមេរ៉ាច្បាស់មុខក្រោយអត់មានខូចទេគុណ1គុណ2អត់មានខូចទេនេះនៅច្បាស់ទាំងអស់។